ជំរាបសួរលោកគ្រូអ្នកគ្រូសួស្តីបងប្អូនសិស្សានុសិស្សថ្នាក់ទី6ទាំងអស់គ្នាថ្ងៃនេះលោកគ្រូលើកយកលំហាត់នៅក្នុងអំណានធនធានធម្មជាតិនៅក្នុងដីបាទភាសាខ្មែរថ្នាក់ទី6ទំព័រទី37 38បាទដែលមានលំហាត់ចំនួន3គឺកខកតែឥឡូវនេះកុំឲ្យខាត់ពេកយើងចូលទៅលំហាត់របស់យើងទាំងអស់គ្នាបាទលំហាត់កគេឲ្យយើងចូលហាត់អាននិងពន្យល់ន័យពាក្យពហុព្យាង្គខាងក្រោមបាទចឹងមុននឹងយើងបញ្យល់ន័យយើងធ្វើការអានពាក្យនឹងជាមុនសិនបាទពាក្យទី1គឺព័ត៌មានបាទព័ត៌មានបាទទី2គឺភូមិសាស្ត្រទី3បច្ចុប្បន្នទី4វិនិយោគបាទទី5អលង្ការទី6រដ្ឋាភិបាលតែឥឡូវនេះយើងចូលទៅបញ្យល់ពាក្យនីមួយៗបាទព័ត៌មានថ្នាក់ពាក្យជានាមមានន័យថាព្រឹត្តិការណ៍ដំណឹងផ្សេងក្នុងបច្ចុប្បន្នភូមិសាស្ត្រថ្នាក់ពាក្យជានាមគម្ពីរសម្ដែងអំពីផែនដីការនិយាយអំពីលក្ខណៈឬសភាពឬប្រភេទនៃផែនដីបច្ចុប្បន្នថ្នាក់ពាក្យជានាមពេលឥឡូវនេះវិនិយោគថ្នាក់ពាក្យជានាមការបណ្ដាក់ទុនរកស៊ីអលង្ការថ្នាក់ពាក្យជានាមគ្រឿងប្រដាប់សម្រាប់តុបតែងខ្លួនបាទមានដូចជាចិញ្ចៀនខ្សែដៃកងដៃរដ្ឋាភិបាលថ្នាក់ពាក្យជានាមអ្នកត្រួតត្រាដែនអ្នកគ្រប់គ្រងរក្សាប្រទេសបាទអញ្ចឹងលំហាត់កយើងគឺមានប៉ុណ្ណឹងឥឡូវនេះយើងចូលទៅដល់លំហាត់ខវិញម្ដងបាទលំហាត់ខគេឲ្យយើងចូលរកពាក្យដែលមានន័យដូចគ្នាមកជំនួសពាក្យដែលមានគំនុះពីក្រោមបាទទី1ប្រជាជនមានទឹកចិត្តស្រឡាញ់ប្រទេសជាតិខ្លួនបាទអញ្ចឹងពាក្យស្រឡាញ់គឺយើងអាចជំនួសដោយពាក្យស្នេហាបាទទី2ចិនបានសាងសង់រោងចក្រស្លដែកនៅចំណុចប្រសពនៃខេត្តស្ទឹងត្រែងព្រះវិហារនិងកំពង់ធំបាទអញ្ចឹងពាក្យចំណុចប្រសពយើងអាចរកពាក្យមកជំនួសបានគឺចំណុចរួមបាទទី3អ្នកស្រាវជ្រាវជនជាតិអូស្ត្រាលីបានផ្ដល់ព័ត៌មានថាបាទអញ្ចឹងពាក្យព័ត៌មានយើងអាចជំនួសដោយពាក្យដំណឹងនិងទី4បច្ចុប្បន្នក្រុមហ៊ុនចិនបានធ្វើវិនិយោគរ៉ែមាសនៅទីនោះបាទអញ្ចឹងបច្ចុប្បន្នយើងអាចជំនួសដោយពាក្យឥឡូវនេះបាទនិងទី5ចុងក្រោយគេបាននាំយកត្បូងទាំងនេះទៅលក់ឯបរទេសបាទអញ្ចឹងពាក្យបរទេសយើងជំនួសដោយពាក្យប្រទេសក្រៅឥឡូវនេះយើងចូលទៅដល់លំហាត់កវិញម្ដងគេឲ្យយើងកត់ត្រាចំណុចសំខាន់នៃព័ត៌មាននៅក្នុងអត្ថបទខាងលើបាទអត្ថបទនេះយើងអាចមើលនៅក្នុងសៀវភៅសិក្សាគោលបានដោយសារលោកគ្រូអត់បានទៅសេអត្ថបទទេគឺដកស្រង់តែចម្លើយមកតែម្ដងបាទចម្លើយចំណុចសំខាន់របស់យើងប្រទេសកម្ពុជាសម្បូរភោគទ្រព្យរ៉ែធ្វើឲ្យប្រជាជនមានមោទនភាពជាតិរ៉ែដែកមាននៅស្រុករវៀងខេត្តព្រះវិហារនិងភ្នំជីស្រុកសណ្ដានខេត្តកំពង់ធំក្រុមហ៊ុនចិនកំពុងធ្វើរោងចក្រស្លដែកនៅចំណុចប្រសពនៃខេត្តស្ទឹងត្រែងព្រះវិហារនិងខេត្តកំពង់ធំរ៉ែមាសមាននៅស្រុករវៀងខេត្តព្រះវិហារស្រុកអណ្ដូងមាសស្រុកតារវែងខេត្តរតនគិរីស្រុកថ្មបាងខេត្តកោះកុងស្រុកកែវសីមាខេត្តមណ្ឌលគិរីត្បូងទទឹមនិងត្បូងកណ្ដៀងមាននៅបបៃលិនស្រុកបកែវកូនមុំនិងលំផាត់ខេត្តរតនគិរីមានត្បូងធម្មជាតិស្រុកគិរីវង្សខេត្តតាកែវមានរ៉ែត្បូងនៅមានគុណភាពអន់ត្បូងសម្រាប់ធ្វើជាគ្រឿងអលង្ការនិងនាំទៅលក់នៅឯបរទេសនៅឯសមុទ្រនិងបឹងទន្លេសាបមានរ៉ែប្រេងកាតនិងឧស្ម័នធម្មជាតិក្រុមហ៊ុនបរទេសកំពុងធ្វើការវិនិយោគលើរ៉ែប្រេងកាតនិងឧស្ម័នយើងជាខ្មែរត្រូវប្រុងប្រយ័ត្នពោលគឺត្រូវយករ៉ែតាមលក្ខណៈបច្ចេកទេសត្រឹមត្រូវបាទសូមអរគុណសម្រាប់ការទស្សនានៅវីដេអូតាក់ទងជាមួយនឹងចម្លើយនៅក្នុងអំណានអញ្ចឹងសូមលោកគ្រូអ្នកគ្រូក៏ដូចជាបងប្អូនជួយចុច Subscribe Channel YouTube របស់លោកគ្រូបន្ថែមទៀតដើម្បីទទួលបាននៅវីដេអូល្អៗបន្តទៀតសូមអរគុណសូមជម្រាបលា